ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកការនេតិព័រមីនថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអន្តរប័ត្រព័រមីនថ្មីដែលតកតងតនឹងกระทรวงសុខាភិបាលកម្ពុជាបានប្រកាសព័រមីនពីវីរុស COVID-19 នៅកម្ពុជាលោកជំទាវអាវ៉ាន់ឌិនព័រមីនអ្នកដាល់កសានទាំងអស់កុំសន្តិភាពនិយមជាមួយនឹងវីរុស COVID-19 នេះអស ព្រោះលទ្ធភាពនៃការឆ្លងកូវីដ -19 ចូលសហគមន៍យើងមិនអាចមើលរំលងបានឡើយនៅថ្ងៃទី25កក្កដាឆ្នាំ2020នេះក្រសួងសុខាភិបាលបានប្រកាសអំពីវិជ្ជមានថ្មីចំនួន23អ្នកដែលជាករណីនាំចូលនៅកម្ពុជាដែលវិជាចំនួន1ចរើនសម្រាប់ប្រទេសយើងទន្ទឹមគ្នានេះដែរលោកជំទាវអោវ៉ាន់ឌិន រដ្ឋលេខាធិការធិការនិងជាអ្នកណាំពាកក្រសួងសុខាភិបាលនៃប្រជារាជជាតិកម្ពុជាបានចេញសារអប់រំការរំលឹកមួយដែលបង្ហោះចេញពីទំព័រ Facebook ផ្លូវការរបស់ក្រសួងសុខាភិបាលដើម្បីឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការការពារខ្លួនពីការឆ្លងនៃជំងឺ COVID-19 អញ្ចឹងតើត້ອງតឹងទៅនឹងរឿងរាវនេះគឺពិបាកណាស់ 21វិញទៀតលទ្ធភាពនៃការฉลองโควิด19ចូលសហគមន៍យើងមិនអាចមើលរំលងបានឡើយយើងមិនត្រូវមើលរំលងពីលទ្ធភាពនៃការฉลองនិងចំឡងโควิด19ចូលក្នុងសហគមន៍របស់យើងឡើយដូច្នេះហើយជាបានជាกระทรวงសុខាភិបាលតែងតាអង្គភាពវិញឲ្យអង្គភាពវិញទៀតសូមឲ្យបងប្អូនប្រជាពលរដ្ឋត្រូវតែបន្តកិច្ចការពីខ្លួនជាជាប់ចំណិត ថ្ងៃនេះផ្ទៃត្បတ်តើការរកឃើញអ្នកវិជ្ជមានកូវីដ19ចំនួន23អ្នកទៀតជាករណីនាំចូលក៏ពិតមែនតែវាជាចំនួនច្រើនណាស់ដែលយើងមិនអាចដឹងបានថាតើបន្តទៅមុខទៀតយ៉ាងណាដែរនោះទេដូចណេះសូមអ្នកដ ᱟ កសានទាំងអស់ត្រូវតែចេះប្រុងប្រយ័ត្នមែនទែនដោយសារហានិភ័យនៃការឆ្លងកូវីដ19ដែលអាចកើតមានគ្រប់ពេលវេលាគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងទាំងអស់សូមកុំភ្លេចខ្លួន នឹងកំសន់នឹងសូមកំសន់ទីភាពនិយមជាមួយនឹង COVID 19នេះអោយសោះសូមជូនពរបងប្អូនប្រជាពលរដ្ឋទាំងអស់មានសុខភាពល្អជៀសផុតពីការចម្លងវីរុសដល់កាយសាហាវមកបកគលណាមកបកគលមកក្រុមគ្រូសានិងជៀសផុតពីការចម្លងចូលសហគមន៍ជាបន្តទៀតសូមរីករាយថ្ងៃចុងសប្តាហ៍ទាំងអស់គ្នានឹងសូមអរគុណ អត្ថបទសាអប់រំលោកជំទាវវិជ្ជបណ្ឌិតអោវ៉ាន់ឌិនរដ្ឋលេខាធិការនឹងជាអ្នកណំពាកក្រសួងសុខាភិបាលនេះព្រះរាជាណាចក្រកម្ពុជាអញ្ចឹងត এটাও ទៅនឹងការរកឃើញថ្មីថ្មីជាបន្តបន្ទាប់ជារឿងមួយដែរយើងត្រូវតែប្រុងប្រយ័ត្នមែនទែនមិនមែនលេងសើចទេបងប្អូនណារកឃើញម្ដងស្ទើរតែ20 30នាក់20 30នាក់ហើយជាករណីនាំចូលណាពីបរទេសហើយសាច់រឿងក៏មានប្រព័ន្ធណឹងដែរជាចុងក្រោយសូមជម្រាបលាបាទ